តម្លៃជាង 20,000 ដុល្លារក្រុមហ៊ុន MG បញ្ចេញឡានសេរីថ្មីជិះ100គីឡូម៉ែត្រចាក់សាំងតែ 1.3 លីត្រសួស្តីទាំងអស់គ្នាខ្ញុំមករាស្វាគមន៍មកកាន់កម្មវិធី Auto Update កាលពីពេលថ្មីៗទៅនឹងក្រុមហ៊ុនផលិតឡានរបស់ Makara បានធ្វើការប្រកាសចេញនៅម៉ូដែលថ្មីរបស់ខ្លួនម៉ាក PHEV ដែលជាម៉ូដែល SUVហើយ MG ក៏បានអះអាងថាម៉ូដែលនេះគឺជិះ100គីឡូម៉ែត្រស៊ីសាំងតែ 1.3 លីត្រទេ SUV នេះមានកម្លាំងសេះរហូតទៅដល់291សេះដែលអាចស្ទុះពី0ទៅដល់100គីឡូម៉ែត្រប្រើពេលត្រឹមតែ7វិនាទីជាពិសេសឡាននេះមានប្រអប់លេខអូតូ10វគ្គហើយវាប្រើប្រាស់អគ្គិសនីផងនិងប្រើប្រាស់សាំងផងដែលផ្នែកសាំងគឺស៊ីតែ 1.3 លីត្រសម្រាប់ចម្ងាយ100គីឡូម៉ែត្រនិងអគ្គិសនីគឺសាររយៈពេល5ម៉ោងពេញរហូតទៅដល់ 100% វាអាចជិះបានរហូតទៅដល់75គីឡូម៉ែត្របាទរំលឹកកាលពីឆ្នាំ2020កន្លងទៅក្រុមហ៊ុន MG ក៏បាននាំយកឡានអគ្គិសនីចូលមកទីផ្សារប្រទេសកម្ពុជាយើងដែរហើយក៏ត្រូវបានមហាជនចាប់អារម្មណ៍យ៉ាងច្រើនព្រោះតែតម្លៃរូបរាងនិងបច្ចេកវិទ្យាកម្លាំងម៉ាស៊ីនរបស់វាមិនចាញ់ SUV ដែលប្រើប្រាស់ម៉ាស៊ូតនិងសាំងប៉ុន្មានទេតែម៉ូដែលនោះគឺហៅថា MG ZEV ដែលមានកម្លាំងសេះរហូតទៅដល់150សេះជាមួយម៉ូទ័ររបស់វាអាចបង្កើនកម្លាំងរហូតទៅដល់110គីឡូវ៉ាត់និងកម្លាំងបំវិលរហូតដល់350ញូតនម៉ែត្រដូច្នេះយីហោមួយនេះកំពុងតែជ្រៀតចូលទីផ្សារឡានអគ្គិសនីច្រើនណាស់នៅស្រុកយើងហើយវាក៏នាំមកលក់នៅកម្ពុជាច្រើនដែរកាន់តែធ្វើឲ្យកម្ពុជាមានឡានអគ្គិសនីជាកាន់តែច្រើនទោះបីជាពេលហ្នឹងមាន Tesla មកស្រុកយើងក៏ដោយក៏ប៉ុន្តែនៅមានក្រុមហ៊ុនឡានអគ្គិសនីផ្សេងជាច្រើនទៀតកំពុងតែវាយលុកទីផ្សារដូចគ្នាដូចជាក្រុមហ៊ុន BYD ជាដើមអញ្ចឹងតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរនៅពេលដែលឡានអគ្គិសនីចូលកម្ពុជាយើងកាន់តែច្រើនហើយគេថាថ្ងៃខាងមុខទៅកម្ពុជាយើងនឹងជិះសិតតែឡានអគ្គិសនីអត់ហើយតើវិស័យឡានសាំងក៏ដូចជាឡានម៉ាស៊ូតនឹងទៅជាយ៉ាងណាកុំភ្លេចចែករំលែកខមមិននៅខាងក្រោមខ្ញុំបាននឹងផងហើយខ្ញុំមករានឹងជួបទាំងអស់គ្នានៅវីដេអូក្រោយ